ញ្ចែងតើលោកធ្វើការជ្រើសរើសស្លាញ់មនុស្សតែម្នាក់ឬក៏មនុស្សគ្រប់គ្នាបានទស្សនាវីដេអូនេះសូមទាញយក Soyo តាមរយៈ App Store ឬ Play Store ឬចូលទៅកាន់គេហទំព័ររបស់ Soyo ហើយចុចឈ្មោះដោយវាលេខទូរស័ព្ទរបស់អ្នករួចចុចលើពាក្យ Get Password via SMS នោះអ្នកនឹងទទួលបានសារលេខកូដ4ខ្ទង់ដើម្បីវាបញ្ចូលបន្ទាប់មកសូមចុចពាក្យ Check Offer ដើម្បីជ្រើសរើសគម្រោងណាមួយដែលលោកអ្នកពេញចិត្តតោះអ្នកចាំអីទៀតទាញយក Soyo ឥឡូវនេះ